មនុស្សល្អគឺល្អដោយសេចក្តីល្អរបស់ខ្លួនឯងពិតពិតមិនមែនយករឿងមិនល្អទៅដាក់ឲ្យអ្នកដទៃស្រាប់តែខ្លួនឯងបានល្អឯងទៅនោះទេបើយើងឃើញភ័យក្នុងសេចក្តីខ្ជិលនិងឃើញសួស្តីក្នុងសេចក្តីខំប្រឹងប្រែងទាំងបានប្រារព្ធនៅវិរិយៈដូចទឹកហូរធ្លាក់ចុះទាំងថ្ងៃទាំងយប់តើមានការភ័យខ្លាចថាអ្នកណាគេមើលងាយយើងនោះបើខ្លួនយើងមិនបានមើលងាយខ្លួនឯងផងនឹងរដូវផ្ការីករីកតាមវេលាឧតុពីជានិយមធម៌បនបានសន្សំនាំផលមកល្អតាមនិយមធម៌បវរសួស្តីការដែលមានប្រាក់ច្រើនមិនអាចឲ្យសុខពេញ 100% នោះឡើយការអត់ប្រាក់ឬមិនគ្រប់ឬក៏ខ្វះដោយតណ្ហាច្បាស់ជាមានបញ្ហាអាចមានទុកពេញ 100% វាតែអ្នកបួសចេញអ្នកបួសមិនសង្រួមមិនល្អគ្រហស្ថខ្ជិលមិនល្អខ្ជិលមិនខ្ជិលតែខ្វះបុណ្យខ្វះទ្រព្យបរិភោគជំពាក់បំណុលគេមិនបានសុខទេរឹតតែវិវោធំបើធ្វើការងារប្រកបដោយទុះនេះរឿងនៃជីវិតដូច្នេះត្រូវពឹងបុណ្យអប់រំចិត្តចម្រើនបញ្ញាត្រូវមានធម៌សន្តោសក្នុងវត្ថុសម្បត្តិសេចក្តីទុក្ខអាចរៀបរាប់អំពីហេតុច្រើនប្រការទុក្ខកាយទុក្ខចិត្តទុក្ខវដ្តសង្សារព្រោះហេតុយ៉ាងណាយ៉ាងណាប៉ុន្តែសរុបមកមានហេតុតែមួយប្រការគឺការចាប់ប្រកាន់នឹងឯងដូច្នេះទើបមានព្រហ្មចរិយធម៌ដ៏ប្រពៃឲ្យរួចផុតចាក់ទុកនោះគឺបដិបត្តិកំចាត់បង់នៅការប្រកាន់ដាក់ចុះនៅបញ្ញខន្ធអស់ការហួងហែងគឺជាបរមសុខគ្មានទុក្ខ